อายุบางบ่อมันตอนกรุบนักทัดเลือบนาเจียบ้าได้ประดับดาวไอ้โกดบางบ่อจังปุกมาได้แต่ตัวเขาเตยคนไอ้นะเปะอดเปะมั่วมันเปะมั่วទៀតนึงปีเพลย์ฉบับยิงยิงปีเพลย์ฉบับนะแล้วยังจังสัวปูทาจนรองครัวกอดเนยประตูไอซียูยำการในคือคณะจราจรก็การล้างนั่งโดยสารเหมือนดึงเป็นเหมือนครัวหักคุณนอนลุกตีไม่ได้คนละบ้านนึกว่าเขาเป็นไหนอ่ะจะช่วยได้ก็ได้สลับให้ก็ได้ทุนเคยเตียนแล้วคนใจเหรอให้จังมันไหวจ้าเป็นเราแต่ปันนังนะจัดลังก็ช่วยได้ก็เพียงใครสลับให้ไหวทางทุนเคยเตียนอู้ต่อบอกเป็นตีมาป้อนตีมาเมินตายบอกเสียว่ามีรถเพี้ยนยังมีปันแน่คุณไม่มาเยอะอดแล้วนี่สำคัญมาพอดอ่ะพวกnhómคือลุยคือnhóm trong vậy mong chim chôn bông nhóm trong vậy có bao nhiêu luy bãi nọ cho biển chim vậy nhóm trong ở đặt mua nhóm ba mà nó chẳng biết không nói chuyện đi to sải chọnสำคัญอะไรบัสนี้ต่อบอลจะแปะมือจะใส่นั่งเกี่ยวกับการปักไก่ตั้งแต่ไซโก้นี้โดยซาแต่การในกุศลชนะจอดเวียงมาโต้เตรียม2มันปกจมูกมาโต้สกูปี้บ้าตามการปัจเจปีกุศลจนดอกครัวเพียกีคางรองครัวนั้นก็ปัจเจแบบท่าสกูปี้นี่มาเฟิร์ดดำน้าใจมีขานดอกมาโอนมาเพลย์ตรองซาแต่มาโต้เตรียม2นี้ก็เฟิร์ดดำน้าโดยยุบจนปีนี้นั้นมาฉลองเพลย์ตั้งปัจเจตั้งมันปกจมูกมาโต้สกูปี้อย่างเป็นตั้งทั้งบรรดาอ้อยเพียกีคางมาโต้สกูปี้นั้นได้จิกเนี้ยใบเนี้ยเมียนเมย์ตัวแบบเนี้ยนั้นก็รอดอกบัวบ่ารอดอกบัวให้เตยประจุนตามเหมือนตีเป็ดเลี่ยมไอ้มนไว้มนนั่งไว้แต่ก็ปากไก่เนี้ยนั่นคือคางเพียกีคางจนดอกครัวเพียกีคางมาโต้สกูปี้นั่นก็มาซอกจัดเฮืองปริชราโจได้มันบ้านกับควอดมันนุ่ควอดแต่มาโตchẳngนะไอ้ชมปีนึงร้ายนี่ยังมันดังได้แต่ซาแต่การเลือกล้างบักควอดคือควอดข้างเตอร์ปริชราโจได้มันควอดมันนุ่จังไอ้เพียกีคางบักโกนี้เติบเตี้ยไอ้คางเพียกีจนดอกครัวนั้นเตอเป็ดจังเตออเมริกาสำหรับสำรวจน้ำมวยเจี๊ยเลี้ยโดยสารแต่เพียกีคางจนน้องครัวก็บารมท่าคล้ายเพียกีคางมาโตเตรียมซ่องได้เพียกีคางมังกรนั้นโจรวมโครงการดอกสไลด์ซองสำน้องตะคางจนน้องครัวเพียกีคางโตสุปีจังเตอกว่าบานกวาดลำปากวาดการตกเหมือนซอกจัดนั้นบานดอตาปอมเมียนมอเตอร์การสปีนี่มาไปมาตะกอนนี่แต่มาโตเตรียมซ่องนี่บางคนเคยนี่บ่าติดในขังมุกแต่เมียนพระเล็กกระดามวยอาเบมาพายมวยหนังกายมวยให้จำได้มาโตสกูปีไว้แต่เมียนพระเล็กพนมเป้นมวยเคจัดผมบ้วนนัง5 7ยังเคยได้บะกับบังติ๊กออกในปริมาตรออกเนี่ยยางกดบัตรเด็กขโมยยังเข้าเที่ยวมีเพียบบอลมีสัตว์ยางกดโรงเรียนบอลยังใหญ่ขมายดึกเนี้ยบอลจับมวยยังดักกงจ้องบ้าเอาได้จ้องบอลใต้บอลยังมีใต้บอลโยธาบอลปูวิองเบี้ยมาดอทางใต้บอลใช้บอลนั่นเจ๋งบอลสมัครเก็ตมวยมาแต่และสำคัญดึงจอจ้าจะมวยนะครับเปลี่ยนทางเดียดบอลเวงตื่นตามจัดตัวnhómมั้งตัวnhóm trong ấy mà cái kia nó xẻ vô từ nó xẻ từ tam từ bạc đang nhóm mà bờ hướng lối nhưng mà trong vậy gì buộc mua như là buộc muốn nè con vậy bờ hướng lối bên cứ là tập việc cứ mình ai còn trong nhóm trong ấy đó xẻ bị plei chứ bác phải đồng luôn hay ấy bên man plei chứ bác còn bò về hay còn thương chẳng lại nhóm cho môn nó smart check mà nè đây con mom nè đi đã cho con mom nè con mà đó còn bò về còn xây than xua xây than là ôn hơi còn vậy hỏi còn thật mà tôi hỏi quát của anh là lử bay lên đây sân đâu tại tiền luôn miền Trung Ca này oi quát tập pet cho buổi kia tập vậy bom bom trong vậy mà ở đây nhóm vậy chứ không hay nhóm có sâu chất nhóm thang ở thời trong màn đi nhóm trong ai chung mà con nó đó sẽ nàng sân chẳng có thang bọn anh vậy mà là ngung thang nhóm là ngung điết thang nhóm là ngung điết mà to cái nơi nằng hơi chẳng mà to mẹ xây thang đấy ai đó sẽ bàn nhâm chua ta mà tôi nó mang chỉ bứt môi men nhâm trong vậy chứ vậy đó thì mà cái gì đó chia bịa bịch bo chôn bằng co rư môi cô pizza bo thì mà cái con anh vậy mỏng mình pizza chôn bằng co nên vậy có ban vậy đấy con cho nó mà lại đấy tại mấy cái con tha ở bây giờ tia thân tư bà lấy phía kia khang ở chỗ nó kêu có đôi chân mà đai rồi bao giờ chỗ nó kêu tại mà đó có mình sọc chất rồi sao tại quạt tròn ở phía kia khang bằng co nấu thôi cả đọt xẻ nâng ở sau sầm đó tại lơ quạt rồi bút khuôn quạt sập bạc cạch băng ạch xu nè nơi nâng bàn kê rực ruột quạt với nhóm mình nơi ní nhóm nơi xa để po nhóm chỉ còn bay màu tay nhỏ mà đo thay cam phía giờ mày mày tay nhóm call video cho mũi đại mày ôn nó mũi con nhóm nắng cứ quạt bạc cạch hay kia thưa bạc đâu bạc cha buôn là bạc cánh nhá dụ màn đấy dụ đọc buôn là phải cho nắng buôn là phải cho nắng cho con bông gì con nhóm bạc cạch lấy bật topica papi hay cái mang cái miền ban thưa cá trong máu không có cho màu phần tay đăng tha đăng sẽ khi dòng mấy nhóm mặt đăng tì sòng khán quạt này dây thế ôi vô mà tô tàng pi nó từ để xa tóc ôi tôi theo hiện luôn là biết tôi sân
មិនភាសាទៅសិនខ្ញុំបាននៅនឹងដែរតែសំខាន់គឺគាត់និយាយចឹងតែប្របែកគ្នាចឹងណាយល់ហើយ យកម៉ូតូទៅបោះ តើទៅរក្សាទុកប៉ុន្តែភាគទីសងខាងត្រឡប់ទៅផ្ទះសងខាងតែខ្ញុំជាម្ចាស់មកដាក់ជាម្ដាយជនរងគ្រោះខ្ញុំមកសុកចិត្តដោយសារកូនខ្ញុំបើសិនជាគាត់ធ្វើកលិតដៃកលិតជើងឈរបានតែខ្ញុំធម្មតាខ្ញុំអត់ថាអីទេសំខាន់កូនខ្ញុំគាត់កំពុងតែនៅ ICU សុំតែកំពុងscan ក្បាលគាត់ ខ្ញុំមានថាបុកចំខ្លាំងដែរ បងអាចមើលម៉ូតូនឹងបងបុករបៀបម៉េចបងហ្នឹង ពីរដែរខាងកូនបង ចាខាងកូនខ្ញុំ គាត់ជិះម៉ានាក់3នាក់ ជី3នាក់ក្មេង2ឆ្នាំ1 កូនខ្ញុំកូនខ្ញុំបង្កើត2អាទួយ2ឆ្នាំនឹង1នឹងជន់រងគ្រោះដែលស្លាប់នឹង1ហើយនឹង1ទៀតត្រូវជាក្មួយខ្ញុំ1 ស្អីក៏ផុសរងគ្រោះមិន ស្រីទៅប៉ុណ្ណោះហើយស្រី ហើយរបួសប្រហែលអ្នក 2នាក់ចា ចុះឥឡូវភាគីខាងម្ខាងទៀតគាត់លើកឡើងថាគាត់សំធ្វើការសងសំណងមានថាថ្លៃព្យាបាលប៉ុន្តែគាត់ថាតាមលទ្ធភាពគាត់ចឹងតើបងយកឃើញយ៉ាងណាដែរពេលចឹង ខ្ញុំអត់អីទេសំខាន់បើកូនខ្ញុំគាត់ប្រសើរជាងនឹងឬក៏មិនក៏ខ្ញុំសប្បាយចិត្តដែរឲ្យសំខាន់គឺគាត់នៅដោះស្រាយមួយយើងចឹងខ្ញុំក៏សប្បាយចិត្តអត់អីទេ តែបើសិនជាគាត់មានថាគាត់បានចេញថ្លៃចំណាយទាំងស្រុងទេគាត់ថាចេញបានចំនួនដែលគាត់មានប្រមាណនៅក្នុងខ្លួន ខ្ញុំអត់អាចកាត់ក្តីថាធ្វើសម្រេចមិនចេះបងដោយសារអីខ្ញុំចង់ឲ្យច្បាប់ធ្វើការចង់ឲ្យគាត់យកមនុស្សធ្វើផុសតាងទាំងប្រមាណដែលពាក់ព័ន្ធគឺទៅប៉ុស្តិ៍ហើយដោះស្រាយគ្នាតាមនឹងទៅអ្នកណាខុសអ្នកត្រាត្រូវចាំយើងនិយាយគ្នាមួយប៉ូលីសទៀតព្រោះយើងជាប្រជាពលរដ្ឋយើងអាចដឹងថាទៅនិយាយគ្នាមិនទេទៅឯងបងព្រោះយើងអាចចេះទៅវាស់វែងនិយាយថាអ្នកណាខុសអ្នកណាត្រូវទេ ប្រិមត្តទាំងអស់គ្នានេះជាភាគីម៉ូតូស្គូពីរបស់ខាងរងគ្រោះហើយកូនរបស់បងស្រីមិញហ្នឹងគាត់បានលើកឡើងមិញហ្នឹងដោយសារតែកូនគាត់ហ្នឹងរបួសធ្ងន់ដល់ថ្នាក់បកាច់ផងដល់ពេលអញ្ចឹងគាត់ទាមទារឲ្យភាគីម្ខាងទៀតធ្វើការសងសំណងទៅលើគាត់ក៏ដូចជាសងថ្លៃព្យាបាលទៅលើគាត់ផងដែរហើយមុនហ្នឹងគឺមានការបកាច់តឹងសរសៃកដាក់គ្នាដោយសារតែពីដំបូងហ្នឹងបន្ទាប់ពីមានប៉ូលីសចរាចរណ៍មួយរូបបាទដែលខាងភាគីខាងជនរងគ្រោះខាងម៉ូតូស្គូពីហ្នឹងគាត់លើកឡើងថាប៉ូលីសចរាចរណ៍មករូបហ្នឹងគាត់មកដល់គាត់ធ្វើការវាស់វែងហើយគាត់យកម៉ូតូហ្នឹងបំរុងចោលទៅរក្សាទុកប៉ុន្តែគាត់ឲ្យភាគីម្ចាស់សងខាងហ្នឹងខាងបកនោះទៅផ្ទះហើយខាងសូស្គូពីហ្នឹងទៅពេទ្យដោយគ្មានការដោះស្រាយណាមួយជាក់លាក់ចឹងទៅគាត់បារម្ភខ្លាចខាងភាគីបកព្រីមសងហ្នឹងយុវជន2នាក់ដែលធ្វើដំណើរប្រជះទិសបុកម៉ូតូជាមួយនឹងកូនរបស់គាត់ហ្នឹងអត់មានការដោះស្រាយក៏ដូចជាអត់មានការថ្លៃសងសំណងទៅលើគាត់ចឹងទៅបានគាត់ធ្វើការឡំប៉ាបកាយគ្នាមុននឹងមានការតឹងសរសៃកដាក់គ្នានៅមកខ្ញុំតែងមកមូលហេតុអីបានពូចង់ដោះលែងជនបង្កឲ្យទៅផ្ទះទាំងតែកូនខ្ញុំកំពុងតែនៅសង្គ្រោះបន្តអត់មានអ្នកណាអ្នកល្មើសអ្នកអីទេណាគ្រោះថ្នាក់ដល់ចៃដន្យទាំងអស់គ្នាការបើកបរដោយការធ្វើប្រហែសអាយុបើកបរមិនទាន់គ្រប់អានឹងស្ថិតទៅលើអាណាព្យាបាលដែលបដៅឲ្យកូនបើកបរចឹងឪពុកម្ដាយទទួលខុសត្រូវខ្លួនឯងណាពាក់អត់ពាក់មួកមិនពាក់មួកទៀតអានឹងពីផ្លូវច្បាប់និយាយពីផ្លូវច្បាប់ណាឥឡូវខ្ញុំចង់សួរពូថាជនរងគ្រោះគាត់នៅបន្ទប់ ICU ខ្ញុំករណីគ្រោះថ្នាក់ចរាចរណ៍ក៏កើតឡើងនឹងដោយសារមនុស្សនឹងមិនគ្រោះថ្នាក់ធ្ងន់ធ្ងរនោះទេមិនដល់គ្រោះថ្នាក់ធ្ងន់ធ្ងរមនុស្សក៏អត់ពេញហ្នឹងតែគេជួយរៀនកូនគេស្លាប់ហើយកូនគេធ្ងន់ធ្ងរទៀតមកគាត់និយាយមើលតែចង់មកអីចាវានៅតែប៉ុណ្្នឹងណាគាត់ឡើងគេជួយរៀនកូនគ្នាក្មេងស្លាប់ហើយបើថាធ្ងន់ធ្ងរទៀតហើយគេតែមកព្រៀកូនរឿងអត់ដឹងខ្លួនគេជួយស្កែននេះបើអញ្ចឹងប៉ែនៅប៉ែអង្គគេកំពុងតែគេជួយរឿងហ្នឹងគាត់យកខ្លួនយកថាទៅស្កែនបកាច់ពេញហ្នឹងអូគេបកាច់គេជួយរឿងគេជួយអីគាត់ថាអត់ធន់ខនយកគាត់និយាយអត់មានមួកមានដូចគ្នាហើយអ្នកបង្កណាបើជីមួកពាក់មួកដែរណាអត់មានកញ្ចក់នេះទៀតអត់មានមកទៀតឲ្យគាត់និយាយចឹងគាត់និយាយចឹងគាត់ដែរចាញ់ហ្នឹងគាត់សួរខ្ញុំជាម្ដាយជួយរកខ្ញុំទទួលយកបានណាគាត់និយាយធន់ខនចឹងកូនគាត់ថាហ្នឹងហើយគាត់យកគាត់និយាយចង់និយាយចឹងត្រូវទេបងអូពូនេះគាត់នឹងធ្វើការមិនមិនយល់គាត់ទេគាត់ត្រូវដោះស្រាយប្រជាពលរដ្ឋតែមិនមែនដើរចេញអញ្ចឹងទេដោយសារចំណុចគាត់ដើរចេញអញ្ចឹងហ្នឹងបើខ្ញុំអត់សុខចិត្តតាំងពីម៉ោង8ជាងរហូតដល់ម៉ោងស្មើហ្នឹងសួរថាមនុស្សណាទៅចំណាយពេលអត់ប្រយោជន៍រឿងអស់ហ្នឹងតែដោយសារខ្ញុំអត់សុខចិត្តណាឥឡូវគាត់ទៅបាយឃើញហ៎គាត់ដោះស្រាយពួកខ្ញុំផងហ្នឹងបាទប្រិមត្តទាំងអស់គ្នាឥឡូវនេះដោយគាត់បានធ្វើការសួរនាំទៅខាងប៉ូលីសចរាចរណ៍ដោយប៉ូលីសចរាចរណ៍លើកឡើងថាដោយខាងកូនបងស្រីនេះគឺអត់ទាន់គ្រប់អាយុជិះម៉ូតូអញ្ចឹងហើយនឹងអត់មានពាក់មួកសុវត្ថិភាពអញ្ចឹងទៅគាត់បញ្យល់ពីហេតុផលហើយចាញ់គ្រូយកបានអត់ចុះបញ្យល់ពីហេតុផលមិនគាត់ថាកូនបងអត់ទាន់គ្រប់អាយុជិះម៉ូតូហើយអត់មានពាក់មួកសុវត្ថិភាព
ខ្ញុំយល់ថាអត់ពាក់មួយសុវត្ថិភាពតែជនបង្កក៏អត់ពាក់មួយសុវត្ថិភាពដូចគ្នាដែរមិនមែនតែកូនខ្ញុំទេកូនអ្នកបងកូនអ្នកបង្កនេះក៏អត់គ្រប់អាយុដូចគ្នា បាទគុណមែនតើប្រិយមិត្តទាំងអស់គ្នាដោយសារតែឥឡូវនេះគាត់ធ្វើការចរចាគ្នានៅទីតាំងកន្លែងកើតហេតុអត់ត្រូវគ្នាទេហើយប៉ូលីសចរាចរណ៍ក៏បានលើកឡើងពីចំណុចដែលខ្វះខាតឬមួយក៏ចំណុចដែលកូនបងស្រីនឹងអត់គ្រប់អាយុឬជាអត់ពាក់មួកសុវត្ថិភាពអញ្ចឹងរៀបរាប់លើកឡើងពីចំណុចដែលផ្នែកចរាចរណ៍អញ្ចឹងណាអញ្ចឹងចំពោះការខាត់មិនខាត់យើងក៏មិនដឹងដែរមានទុកទួលនីតិនេះឲ្យខាងសមត្ថកិច្ចធ្វើការដោះស្រាយឲ្យភាគីទាំងសងខាងនៅពេលក្រោយផងដែរបើសម្រាប់ដែលភាគីខាងរងគ្រោះគាត់មិនសុខចិត្តរៀងថាកូនគាត់រងរបួសធ្ងន់ធ្ងរយ៉ាងណានោះមានទុកឲ្យជំនាញឬមួយក៏ទុកឲ្យគាត់នឹងធ្វើការតវ៉ាទៅលើសមត្ថកិច្ចហើយខ្ញុំបាទនឹងក្រុមការងារសូមបញ្ចប់ការផ្សាយត្រឹមនេះហើយមិនមានចំណុចលើលួសខកខានត្រឹមការណាមួយមិនសមរម្យក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំនិងក្រុមការងារផងសូមអរគុណលំអរកាយគ្រប់លា